សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើការ review account របស់ Legend មួយដែលមានតម្លៃ65ដុល្លារអ្នកគ្នាអញ្ចឹងកុំឲ្យខាតពេលយូរតោះចូលមកអ្នកគ្នាចំពោះ hero មាន86 hero អឹមណាមិចមួយចំពោះ skin មាន146 skin អ្នកគ្នាអាចមើលខ្លួនឯងបានណាចង់បានអ្នកគ្នាចង់បានអខោមួយនឹងដែរអ្នកគ្នាអាចឆាតចូល Page Pro Ninja Shop ឬក៏ខលតាមលេខទូរស័ព្ទ0868976 បានអរគុណច្រើនសម្រាប់ការគាំទ្របាយបាយ